លក្ខណៈតិចតកៈរបស់ឧបេក្ខាគឺសតេសុមជ្ឈត្តាការៈវិបត្តិលក្ខណៈមានការប្រតិចជាកណ្ដាលក្នុងសត្វទាំងឡាយគឺញាំងចិត្តឲ្យជាកណ្ដាលចំពោះសត្វទាំងឡាយស្មើគ្នាងាមចិត្តញាតិញោមងាមចិត្តទៅសត្វណាក៏គួរដល់ការត្រូវជួយក៏ជួយត្រូវជួបលំបាកមិនមែនថាប្រងើយនឹងអត់ខ្វល់ខ្វាយជាមួយអាណាជួបទុកអីណាធ្វើអីក៏ធ្វើទៅអត់អញ្ចឹងឯងកាន់ថាសម្លឹងសត្វទូទៅទាំងអស់ដោយភាពស្មើគ្នាក្នុងការសង្គ្រោះនឹងអញ្ចឹងឧទាហរណ៍ថាទៅពេទ្យព្រមថាកូនយើងឈឺញាតិយើងឈឺនិងញាតិអ្នកដទៃឈឺជួយណាមុនណាបើយើងជាពេទ្យទៅណាធ្ងន់ដូចគ្នាក្នុងចិត្តយើងជួយណាមុនគេតោចត្រូវកូនលោកចត្រូវចាគឺកូនមុនប៉ិនក្នុងក្រមសីលធម៌របស់ពេទ្យគេមានបរិញ្ញាបរិញ្ញាថាបើសិនជាឈឺធ្ងន់បើញាតិយើងឈឺធ្ងន់មុនត្រូវជួយញាតិមុនចឹងមែនអត់អត់មានទេអត់ហ្នឹងអមត់ានមទាេនចទេត្លោករចូាស់មានចាស់ភាពបានឬគឺស្មើគ្នាទាំងអស់អត់មានញាតិមុនទេចាស់គ្រូតាមលេខទៀងហ្នឹងចាតែនឹងតាមមេរៀនចាស់គ្រូអនុវត្តមិនធ្វើទេតែកូនឈឺញ័រមុនគេឯងចាស់គ្រូតែរៀនរៀនឯងតែចិត្តជាពុកម្ដាយកូនឈឺមិនវឹបឡើងហ៎ជាដូចអាត្មាជាប្រសង់ទៅពេទ្យអីគេឲ្យអត្ថភាពទៅមុនហ្នឹងអានឹងឈ្មោះតែគេលំអៀងអត់ឧទាហនឹងរណ៍អត់មានទេលោកចាស់គ្រូតែអត់នឹងមអាត់នអីទេបោះលោកចាស់នឹងជាព្រការះគោសរពង្ឃឲ្យចាស់ចាព ស់្រះសង្ឃទាំងទេជាការគោរពចំពោះព្រះសង្ឃការគោរពចំពោះព្រះសង្ឃគេឲ្យទៅមុនចឹងហើយចាស់ក្រងតាមពិតច្បាប់ទេច្បាប់គេឲ្យព្រះសង្ឃជនពិការស្ត្រីមានផ្ទៃពោះឬអីកណាធ្លាប់កណាធ្វើផ្លាកលេខអីគេអញ្ចឹងនៅពេលដែលព្រះសង្ឃគឺអត្ថភាពមុនគេគុណចាស់ឲ្យអត្ថភាពទៅមុនចាស់ចគ្ារូព្រះបែសបង្ឃនេះឡើងកប៉ាល់ហោះហោះມັນគេហៅព្រះសង្ឃមុនមកມັນយាយយាយតាតាចាស់ចាស់គេឲ្យតាតាយាយយាយទៅមុនយ៉ាងឈ្មោះថាលំអៀងអត់អត់ទេអត់នទេះេត្រឹមអត្ត់រូផវងលចោាកស់ម្ទចុាំស់ថាក្នុងច្បាប់ភាគច្រើននេះចាំមែនមានថាសគីុណលធធម៌ម៌អញ្ចឹងណាសីលគេធហៅម៌ថាគុណធម៌ល្អហ្នឹងហើយអញ្ចឹងមួយអាចថាជាច្បាប់ក៏បានទីពីរគឺវាតកតងនឹងគុណធម៌ហ្នឹងហើយណាគុណធម៌ក្នុងការគោរពទៅលើអ្នកមានគុណធម៌ត្រូវតែផ្ដល់តម្លៃគោរពដល់គាត់មុននឹងឯងអញ្ចឹងភាពលំអៀងហ្នឹងវាមិនកើតមានទេហើយជាងកាលឃើញគេអ្នកមានអ្នកក្រចូលទៅឈឺដូចតែគ្នាអ្នកមានគេជិះឡានទំនើបទៅអ្នកក្រជិះតិចតុកទៅជិះម៉ូតូឌុបទៅទៅសង្គ្រោះអ្នកជិះឡានទំនើប10 20ម៉ឺនមុនណាជាងកាលអ្នកក្រឈឺជាងផងប៉ុន្តែលុយព្យាបាលគេដូចតែគ្នាហ្នឹងអ្នកក្រព្យាបាលក៏អស់ប៉ុណ្ណឹងអ្នកមានព្យាបាលក៏អស់ប៉ុណ្ណឹងមានអ្នកក្រទៅគេអត់យកលុយផងហ្នឹងដូចតែគ្នាតែគេអ្នកមានគេមិនទៅព្យាបាលកន្លែងមិនល្អទេហើយគ្នាអ្នកទៅព្យាបាលអ្នកក្រនោះក៏គ្នាតលច្រដែរដោយសារគេថាពេទ្យអ្នកល្អអញ្ចឹងទៅគេទៅអញ្ចឹងតម្លៃត្រូវតែស្មើគ្នាតែបើយើងលំអៀងព្រោះអីព្រោះខ្លាចខ្លាចអ្នកមានគេនឹងលែងមកកន្លែងខ្លួនអីចឹងទៅអាហ្នឹងគិតចិត្តលំអៀងកើតឡើងអញ្ចឹងត្រូវធ្វើជាកណ្ដាលក្នុងព្រហ្មវិហារធម៌និងចាត់បុណ្យក៏ដូចគ្នាដែរសម្រាប់អ្នកបួសហ្នឹងលោកឲ្យមិនលុះនៅក្នុងអកតេទេ
បុណ្យត្រូវចាត់តាមលំដាប់ណាមិនមែនបុណ្យអ្នកមានឲ្យអង្គនេះទៅបុណ្យអ្នកក្រអង្គនោះទៅដោយស្រឡាញ់នេះស្រឡាញ់នោះនេះសាច់ញាតិអញនេះក្មួយអញនេះអ្នកមាននេះអ្នកក្រអត់មានទេគឺត្រូវតែស្មើគ្នាហ្នឹងហៅថាមានព្រហ្មវិហារធម៌ល្អស្មើអញ្ចឹងត្រូវឲ្យតម្លៃស្មើគ្នាតើតើនឹងការគោរពអីហ្នឹងក៏ដូចគ្នាដែរចាស់ឃើញមនុស្សចាស់ឲ្យអត្ថិភាពគាត់មុនគឺដោយសារគាត់ឈរបានយូរគាត់រងចាំបានយូរសុខភាពគាត់មិនដូចក្មេងត្រូវតែឲ្យអត្ថិភាពគាត់មុនអាហ្នឹងមិនមែនឈ្មោះថាលំអៀងអីទេគ្រាន់តែស្ថិតនៅក្នុងលក្ខណៈសង្គ្រោះដោយគុណធម៌នឹងមានគុណធម៌អញ្ចឹងតែនឹងសម្បីព្រះអង្គក៏គុណត្រូវចាស់គោរពគ្នាដែរបងខ្ញុំកណាសូមចូលរួមកន្លែងនឹងតិចទៀតបព្រោងះអីចាខ្ញុំកណារស់នៅប្រទេសកាណាដាច្បាប់គេនៅនេះបើតាមការពិនិត្យជំងឺអ្នកជំងឺគេយកតាមជំងឺធ្ងន់ឬស្រាលទៀតមិនមែនយកតាមអាយុមិនមែនយកតាមកិច្ចការងារមិនមែនយកតាមឋានៈបុណ្យស័ក្តិអីទេទៀតហ្នឹងហើយគេមើលតាមដូចថាមនុស្សនឹងត្រូវការសង្គ្រោះបន្ទាន់ឬក៏ត្រូវការសង្គ្រោះដោយប្រយោលអញ្ចឹងទៀនគេចាត់តាមនឹងបើអញ្ចឹងចាត់ជាឧបេក្ខាឬអត់ទៀនហើយម្យ៉ាងទៀតការស្រឡាញ់ដូចថាបើតាមការសង្គ្រោះពិនិត្យអ្នកជំងឺនឹងបើសិនជាមានម្ដាយជាវេជ្ជបណ្ឌិតអញ្ចឹងច្បាប់គេអត់ឲ្យម្ដាយនឹងមើលកូនទេទៀនគេបញ្ជូនដុកទ័រផ្សេងទៀតឲ្យមើលព្យាបាលកូននឹងព្រោះអីគេគិតថាបណ្ដាយហើយនឹងកូនមានការអាណិតការស្រឡាញ់អញ្ចឹងជួនកាលអាចមើលមិនឃើញដូចថាពិនិត្យជំងឺកូននឹងទោះបីចង់ពិនិត្យឲ្យបានដិតដល់ជួនកាលដោយសារជាមោបាំងដោយសារភាពលោភៈការស្រឡាញ់កូនខ្លាំងពេកអញ្ចឹងมันអាចពិនិត្យកូនឲ្យបានដិតដល់ដោយអ្នកដតីតែអ្នកដតីមើលទៅច្បាស់ជាងអញ្ចឹងកណាទៀនម្លោះហើយនៅប្រទេសក្រៅនេះគេមានច្បាប់អញ្ចឹងបើសិនពេលយើងស្គាល់គ្នាអញ្ចឹងជួនកាលយើងអាចមានសិទ្ធិថាអូខ្ញុំស្គាល់អ្នកនឹងខ្ញុំមិនអាចព្យាបាលអ្នកនឹងបានហើយយើងអាចប្រាប់គេអញ្ចឹងទៅគេបញ្ជូនដុកទ័រផ្សេងឬក៏នៅផ្សេងមកមើលអញ្ចឹងណាទានកណាម្ចាស់ប្រគេនជូនប៉ុណ្ណឹងទានបាទខ្ញុំសាធុត្រូវហើយនឹងយើងផ្ដល់អត្ថភាពឲ្យជំងឺអាយុជីវិតមនុស្សសំខាន់ជាងហ្នឹងយើងគ្រូពេទ្យផ្ដោតលើសំខាន់លើអាយុជីវិតរបស់មនុស្សនៅក្នុងវិន័យរបស់ព្រះក៏បានបង្រៀនដែរបង្រៀនពីឧទាហរណ៍ដូចរឿងចូលបង្គន់អ៊ីចឹងបង្គន់តិចលោកច្រើនស្នាប់តែម៉ោងហ្នឹងគឺសិតតែលោកអត់ព្រួលពោះដូចគ្នាឬចូលបង្គន់រងចាំនៅក្រៅបន្ទប់ហ្នឹង10អង្គអញ្ចឹងលោកសួរគ្នាឈឺប៉ុណ្ណារន់ប៉ុណ្ណាបើសិនជាស្មើគ្នាឲ្យអត្ថភាពព្រះថេរៈហ្នឹងហើយឲ្យអត្ថភាពព្រះថេរៈទៅព្រះថេរៈត្រូវទៅមុនប៉ុន្តែបើក្នុងករណីអនុថែលោកចុកពោះខ្លាំងជាងលោកត្រូវការបន្ទាន់អញ្ចឹងថេរៈហ្នឹងលោកទៅមុនក៏ដោយក៏ត្រូវរងចាំឲ្យអនុថែហ្នឹងទៅចូលមុនអញ្ចឹងតែហ្នឹងហៅថាដោយសេចក្តីគោរពក៏តែក៏មាននៃក្នុងអត្ថភាពដែរឬក៏នៅក្នុងកឋិននិងសង្ឃកម្មកឋិនក្នុងរដូវកាលដែលគេប្រគេនចីវរវេកឋិនហើយសង្ឃប្រជុំគ្នាក្នុងការធ្វើកឋិនកម្មអ្នកភិក្ខុសង្ឃទាំងអស់ដែលប្រជុំគ្នាហ្នឹងលោកឲ្យមើលចីវរបើប្រហាក់ប្រហែលគ្នាទាំងអស់មើលទៅចីវរហ្នឹងរៀងទុព្វលភាពហ្នឹងស្មើគ្នាត្រូវឲ្យអត្ថភាពដល់ព្រះថេរៈថេរៈមានន័យថាបួសមុនជាចារិកាចារិកាក៏ដែរបើចារិកានឹងបួសក្រោយគេក៏មិនយកចារិកាជាធំដែរ
យកព្រះថេរៈពាក្យថេរៈហ្នឹងកុំឲ្យយើងច្រឡំចារិកាគឺព្រះថេរៈហ្នឹងអ្នកបួសមុនគេរួមគឺព្រះអង្គឲ្យគោរពគ្នាតាមលំដាប់ភាសាមិនមែនគោរពគ្នាតាមឋានៈខ្លួនទីទេអញ្ចឹងមើលឲ្យព្រះថេរៈប៉ុន្តែបើសិនជាព្រះថេរៈហ្នឹងមិនមានជីវតពលទេមានអនុថាយដែលលោកមានជីវនឹងត្រតទ្រោមចាស់ដាច់ដាចហ្នឹងហើយត្រូវឲ្យកឋិននោះដល់អនុថាយហ្នឹងហើយដល់អនុថាយនោះដើម្បីក្រាលក្រងកឋិនជីវណាឲ្យធ្វើក្រាលក្រងកឋិនហ្នឹងតើអាហ្នឹងក្នុងព្រះវិន័យអញ្ចឹងมันឈ្មោះថាលំអៀងនេះមើលឲ្យមានធៀបអញ្ចឹងมันស្រឡាញ់มันស្អប់អីទេហើយក្នុងការរៀបចំយើងឃើញក្នុងធម៌វិន័យរៀបចំយ៉ាងល្អយ៉ាងស្អាតមានរបៀបអញ្ចឹងគឺឈ្មោះថាឲ្យតម្លៃទៅលើព្រះថេរៈក្នុងធម៌វិន័យអញ្ចឹងណាតែគាត់ថាការអនុវត្តជាក់ស្ដែងភាគច្រើនវាមិនបានត្រូវទេតែច្រើនគេឲ្យតែចារិកាឲ្យអីនឹងឯងជាងការ10 20ឆ្នាំនៅចារិកាក្រាលក្រោមទៅតែឯងរហូតអញ្ចឹងគឺប៉ុណ្ណឹងឯងឧទាហរណ៍នេះលោកគាត់បច្ចៈកតុញតិចនៅលោកញាតិញោមដឹងអីអាត្មាបច្ចៈហើយបើមកវិញហ្នឹងឯងដែលយើងដាក់ចិត្តជាកណ្ដាលគឺមានភាពស្មើគ្នាក្នុងការរស់នៅសត្វទាំងឡាយហ្នឹងអត់មានភាពចំណែនគ្នានេះឃើញនឹងទៅសារទៅអូទឹកចិត្តម្ដាយទឹកចិត្តឪពុកគឺគាត់ស្រឡាញ់កូនស្មើគ្នាណាចិត្តប្រកបល្អណានឹងមានគុណសម្បត្តិវិញតែកាលណាយើងមានភាពអាកូនមិនចូលចិត្តធ្វើល្អមិនក៏បន្តោសកូនចូលចិត្តធ្វើអីក៏ត្រូវធ្វើខុសក៏ត្រូវអាហ្នឹងទេបំផុតបាត់ទៅព្រំហ្នឹងកញ្ឆែបមកហ្នឹងហើយព្រំមក4ណាដំណើរព្រំវិហារធម៌4ហ្នឹងបាត់មុខមិនចំហៀងតាតែ3អសរុលទេហ្នឹងហើយទី2សតេសុសមៈភាវៈទេសនៈរក្សាមានការប្រមាលមើលស្មារភាពគ្នាក្នុងសត្វទាំងឡាយជាកិច្ចហ្នឹងហើយណាសមៈភាវៈហ្នឹងសមៈហ្នឹងប្រែទៅស្មារព្រោះសមៈភាវៈទេសនៈសតេសុក្នុងសត្វទាំងឡាយអញ្ចឹងឲ្យឃើញស្មារគ្នាណាដីរថអាត្មាដាក់កូនអញ្ចឹងកូនបងកូនបងកូនប្អូនកូន1កូន2កូន5កូន7កូន10ក៏នៅតែកូនរបស់ខ្លួនចាត់ចែងឲ្យស្មើគ្នាឲ្យរៀនដូចគ្នាសាលាល្អក៏ល្អដូចគ្នាហ្នឹងហើយមានអត់អញ្ចឹងទេដូចញោមម្នាក់គាត់នៅពោធិ៍សាត់ហ្នឹងគាត់ថាលោកម្ចាស់បងប្អូនគាត់អ្នករៀនធម៌ណាហ្នឹងបងម្ចាស់ដីវត្តហ្នឹងឯងកាន់និយាយថាលោកចាស់កណាចង់រៀនធម៌រៀនកើតបងប្អូនគេចេះធម៌ស្អីស្អីគេរៀនអភិធម្មរៀនស្អីណាណីកណាមិនដែរចេះហើយតែបានយកមិនចេះថាម៉ែឲ្យមើលទៅបងម៉ែវរស៊ីចិញ្ចឹមកូន6 7នាក់ហ្នឹងកណាបងគេហ្នឹងកូន1មើលទៅកូនទី1មកមើលទៀតកូនបន្ទាប់បានប្រហែល1ឆ្នាំ2ឆ្នាំតែមកូនមួយទៀតម៉ែរវល់ទៀតកណាមើលទៀតអាបងហ្នឹងទៅរៀនទៀតទៅកើតម៉ែ1ឆ្នាំ2ឆ្នាំថែមកូនមកមួយទៀតកណាបងគេហ្នឹងមើលទៀតម៉ែឲ្យទៅរៀនសោះសោះម៉ែទៅរៀនក៏ម៉ែមកឲ្យទៅអញ្ចឹងគាត់ថាអត់ចេះសោះឲ្យសោះហើយមូលហេតុអីថាម៉ែឲ្យទៅរៀនឲ្យមើលបងអញ្ចឹងដល់ចុងក្រោយអត់ចេះអសអញ្ចឹងធ្វើម៉េចមានវិបដិសារីចុងក្រោយពេលដែលចង់រៀនធម៌អានធម៌អត់កើតនឹងនឹកឃើញដល់អីដល់ម៉ែឪហើយដល់ម៉ែឪគឺនឹកឃើញមិនមែនរឿងល្អទេគឺនឹកឃើញអកុសលចិត្តកើតឡើងម៉ែអញអត់ឲ្យអញរៀនឲ្យតែប្អូនរៀនអញ្ចឹងអញមើលតែប្អូនអញ្ចឹងទៅនឹងវានឹងកើតចិត្តមួយមិនល្អហ្នឹងហើយតែមិនដឹងគាត់គិតយ៉ាងណាអាត្មាមិនដឹងអាត្មាគាត់នៅជួបអ្នកខ្លះគាត់គិតខុសគ្នាអញ្ចឹងទៅអ្នកខ្លះគាត់គិតតែយោនីសោទៅក៏ល្អទៅអ្នកខ្លះក៏គិតមិនល្អក៏ខឹងស្អប់ពួកម្ដាយអញ្ចឹងទៅហើយទី
3បដិឃានុនិយវូបាសមៈបញ្ចុប្បឋានាមានការស្ងប់នៅសេចក្តីស្អប់និងសេចក្តីស្រឡាញ់ក្នុងសត្វទាំងឡាយអញ្ចឹងអត់ស្រឡាញ់ហើយនឹងអត់ស្អប់នឹងបានពយល់ហើយប្រវត្តនកម្មមសកតាទេសនាបតឋានាមានការពិចារណាឃើញថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនជាហេតុចិត្តអញ្ចឹងមានពិចារណាឃើញអញ្ចឹងថាសត្វទាំងឡាយសុទ្ធតែមានកម្មជារបស់ខ្លួនធ្វើកម្មបែបណារមែងមានកម្មបែបនោះដល់ឃើញសត្វទាំងឡាយមានកម្មជារបស់ខ្លួនអញ្ចឹងចិត្តរបស់មនុស្សនឹងធ្ងន់ទៅដោយភាពលំអៀងជួបទុក្ខឃើញសត្វនឹងចេញចុះដល់យំដល់សោកឬក៏អាណិតរហូតដល់កើតអកុសលទៅទៀតនឹងក៏មានកើតទោសៈទៅទៀតក៏មានឃើញគេមានបានដល់ក៏ត្រេកអរច្រើនទៅពេលខ្លះភ្លេចពិចារណាកម្មតែមនុស្សពិចារណាកម្មផលច្រើននឹកឃើញថាជួបសុខក្តីជួបទុក្ខក្តីវាជារឿងផលរបស់កម្មតាអ្នកបានសុខអ្នករស់ស៊ីមានបានណាមានរឿងដែលគួរត្រេកអរហ្នឹងក៏តាំងចិត្តថាកណ្ដាលនឹងដោយសារកម្មរបស់គាត់តែមានអីគួរត្រេកអរហើយក៏មិនស្អប់ដែរអត់ខឹងអត់ច្នៃទេប៉ុន្តែគាត់គិតថានឹងគាត់តែបន់របស់គាត់ណាកម្មរបស់គាត់សាងល្អដែរបានគាត់ជួបសុខហ្នឹងហ្នឹងហើយអត់ត្រេកអរជាមួយទេតែក៏មិនមែនការទុកជាមួយដែរណាឃើញថាកម្មរបស់សត្វចាត់ចែងមិនអញ្ចឹងដល់ឃើញសត្វជួបទុក្ខក៏គាត់ពិចារណាទៀតតែសង្វេគទៀតណាអូសត្វទាំងឡាយមានកម្មជារបស់ខ្លួនណាសាងទុក្ខច្រើនអញ្ចឹងបានតែជួបទុក្ខអញ្ចឹងណោះមិនខឹងគាត់ទៀតមិនស្អប់គាត់ទៀតឃើញថាជួបទុក្ខហ្នឹងមកពីសាងហេតុនាំឲ្យកើតទុក្ខសាងបាបច្រើនហ្នឹងឯងទើបជួបទុក្ខណាគួរដល់ការសង្វេគតក់ស្លុតអីចឹងទៅចារណាដោយដោយចិត្តល្អតែអញ្ចឹងវានាំឲ្យពេលខាហ្នឹងកើតឡើងនឹងហេតុចិត្តចប់